វីដេអូមួយហ្នឹងខ្ញុំនឹងចែករំលែកធីបមួយចំនួនតាក់ទងជាមួយនឹងការបូមទឹកដោះធ្វើម៉េចឲ្យទឹកដោះយើងកើនឡើងមកឲ្យបូមយូរយូរទៅមានតែថយចុះទៅខ្ញុំគឺជាម៉ាមីម្នាក់ដែលមានទឹកដោះឲ្យកូនមុំគ្រប់ក៏មិនតែអត់ទាន់បានបកករហូតដល់ច្រើនទេគ្រាន់តែថាឥឡូវហ្នឹងគឺចាប់ផ្ដើមកើនឡើងជាលំដាប់ហើយអញ្ចឹងខ្ញុំចង់ចែករំលែកនៅបទពិសោធន៍នៅក្នុងរយៈពេល2ខែកន្លះហ្នឹងអញ្ចឹងជាដំបូងគេមូលហេតុគោសំខាន់នៃការធ្វើឲ្យអ្នកនរគ្នាថយចុះទឹកដោះឬក៏អត់មានទឹកដោះហើយខ្ញុំគិតថាប្រហែលជាអត់មានអ្នកគេប្រាប់អ្នកនរគ្នាមានតែគេប្រាប់ថាអ្នកនរគ្នាខំប្រឹងញ៉ាំនេះខំប្រឹងញ៉ាំមនុស្សតែអ្នកនរគ្នាដឹងមិនអត់ខ្ញុំទំមតរកឃើញថាមូលហេតុនឹងអីគេខ្ញុំឡើងស្ទើរតា give up មកចុងក្រោយខ្ញុំក៏រកឃើញថាការពិតទៅគឺដោយសារតែ stress គឺជាអ្នកដែលបំផ្លាញនៅទឹកដោះយើងទាំងអស់ក្នុងហ្មងចឹងសម្ពាធបើសិនជាយើងមានសម្ពាធដាក់លើខ្លួនឯងច្រើនពេកយើង stress ខ្លាំងពេកគឺធ្វើឲ្យទឹកដោះនោះថយចុះហ្មងតែបើសិនជាថ្ងៃណាដែលយើងសប្បាយចិត្តយើង relax យើងបានធ្វើឲ្យចិត្តយើងរៀង relax ជាងមុនណាទឹកដោះយើងក៏កើនឡើងតាមនឹងដែរតែក៏ប៉ុន្តែដោយសារតែខ្ញុំដាក់សម្ពាធលើខ្លួនឯងពេកចឹងនៅពេលដែលខ្ញុំចេញខែហ្នឹងខ្ញុំគិតថាខ្ញុំនឹងឈប់ឲ្យគាត់មកមីនៅពេលហ្នឹងអ្នកនរគ្នាការបូមទឹកដោះខ្ញុំដោយគ្មានសម្ពាធហ្នឹងណាធ្វើឲ្យទឹកដោះខ្ញុំកើនឡើងរហូតដល់120សុកសុកទឹកដោះខ្ញុំកើនឡើងចឹងហ្មងតែក៏ប៉ុន្តែដោយសារតែខ្ញុំឈប់ដាក់សម្ពាធលើខ្លួនឯងខ្ញុំរីឡេកហើយខ្ញុំបូមឲ្យបានទៀងទាត់កើនឡើងហ្មងអ្នកនរគ្នាឡងពេលហ្នឹងខ្ញុំឡើងអូ my god ក៏ប៉ុន្តែខ្ញុំដាក់សម្ពាធលើខ្លួនឯងហើយក៏ជាមូលហេតុមួយដែលធ្វើឲ្យខ្ញុំអត់ចេញទឹកដោះដែរហើយខ្ញុំដើរសួរគេគ្រប់គ្នាអ្នកនរគ្នានៅពេលដែលខ្ញុំចង់ឲ្យកូនមុំណាគេក៏ខ្ញុំឆាតទៅដែរនិយាយទៅខ្ញុំឆាតទៅគេគ្រប់គ្នាហើយខ្ញុំក៏បានឆាតទៅ page មួយដែរ page ហ្នឹងគឺឈ្មោះថា Mother Heart គឺគាត់បានណែនាំតាក់ទងជាមួយនឹងការបូមទឹកដោះម៉េចឬក៏ការញ៉ាំរបបអាហារហើយធ្វើម៉េចឲ្យខ្លួនយើងនោះមានការកានឡើងជាងមុនគ្នាគួរតែញ៉ាំទឹកឲ្យបានច្រើន4លីត្រទៅ6លីត្របើសិនជាអ្នកនរគ្នាញ៉ាំទឹកឲ្យបានច្រើនណាទឹកដោះអ្នកនរគ្នាក៏ខាសដែរព្យាយាមញ៉ាំទឹករហូតទោះជាពេលយប់ពេលថ្ងៃពេលល្ងាចអីគឺញ៉ាំឲ្យបានច្រើនអាចញ៉ាំជាលក្ខណៈភេសជ្ជៈកំប៉ុងដូចជាលម៉ើទឹកលម៉ើឬក៏ទឹកលម៉ើដែលផ្សំពីតយងចេកពេលខ្លះយើងញ៉ាំសឡតយងចេកជើងជ្រូកច្រើនពេកវាអាចនឹងឡើងកាឡូចឹងនៅពេលដែលយើងញ៉ាំភេសជ្ជៈនឹងទៅវា concentrate ខ្លាំងចឹងនៅពេលដែលយើងញ៉ាំទៅគឺ effective ខ្លាំងមែនតែនរសជាតិឡើងផ្អែមឡមៗហើយស្រួលញ៉ាំមែនតែនផ្អែមឡមៗហ្នឹងគឺគេមានដាក់ស្ករហើយក៏មានដាក់នៅសារធាតុរក្សាទុកដែរគឺផលិតផលមួយហ្នឹងគឺល្អខ្លាំងមែនតែនហ្មងនិយាយមែនហ្នឹងមានអត្ថប្រយោជន៍មិនអីគឺវាសម្បូរទៅដោយពពួកវីតាមីនដើម្បីធ្វើឲ្យទឹកដោះយើងហ្នឹងពេលបូមមករាងខាប់សអាហ្នឹងគឺមានសារធាតុចិញ្ចឹមច្រើនមែនតែនអញ្ចឹងទឹកដោះកាន់តែខាប់គឺកាន់តែល្អតែបើសិនជារាវរាវថ្លាថ្លាហ្នឹងគឺមានអាហារអត់សូវមានសារធាតុចិញ្ចឹមហ្មងនេះហើយមួយវិញទៀតគឺវាភ្ញួយទៅឲ្យអរម៉ូនប្រូឡាក់ទីនហ្នឹងដើម្បីជួយបញ្ចេញទឹកដោះយើងហ្នឹងឲ្យបានកាន់តែច្រើនចំពោះរបៀបញ៉ាំអ្នកនរគ្នាអាចញ៉ាំមួយថ្ងៃ2ទៅ4ដបបានហើយញ៉ាំមុននឹងពេលអ្នកនរគ្នាបើកដោះកូនឬក៏មុនពេលបូមទឹកដោះហ្នឹង30នាទីគឺធ្វើឲ្យទឹកដោះអ្នកនរគ្នានឹងកើនឡើងហ្មងហើយទឹកដោះអ្នកនរគ្នារៀងខាប់ហ្មងអញ្ចឹងជាចុងក្រោយខ្ញុំសរុបសេចក្តីអ្នកនរគ្នាគេស្ដាប់សើយល់អញ្ចឹងជាចុងក្រោយត្រូវតែជឿជាក់លើខ្លួនឯងកុំគិតលើគេច្រើនពេកយើងត្រូវតែកុំឲ្យខ្លួនឯងមានសម្ពាធខ្លាំងថាយើងធ្វើម៉េចឲ្យកូនយើងបានមុំតែកុំដាក់សម្ពាធខ្លួនឯងខ្ញុំដឹងថាម៉ាក់ណាក៏ចង់ឲ្យកូនល្អដែរក៏ប៉ុន្តែបើសិនជាយើងដាក់សម្ពាធខ្លួនយើងខ្លាំងពេកយើងធ្វើឲ្យទឹកដោះយើងហ្នឹងកាន់តែខាសទៅឯងរបៀបដែលខ្ញុំធ្វើឲ្យបំបាត់ stress ហ្នឹងគឺខ្ញុំចុះមកបន្ទប់គេងខ្ញុំបើកមើលទូរទស្សន៍រឿងកំ្លែងខ្ញុំអត់នៅចិត្តកូនទៀតទេដោយសារតែនៅចិត្តគាត់យើងមានអារម្មណ៍ថា guilty នៅពេលដែលអត់បានឲ្យគាត់មុំណាអញ្ចឹងខ្ញុំចាក់ចេញពីគាត់ចុះមកបន្ទប់ខ្ញុំមកផ្លែតនៅពេលដែលខ្ញុំបូមទឹកដោះហ្នឹងដកដង្ហើមចេញដកដង្ហើមចូលឲ្យវែងនឹងហើយខ្ញុំបើកម៉ាស៊ីនត្រជាក់ឲ្យត្រជាក់ហើយខ្ញុំបើកទូរទស្សន៍មើលរឿងកំ្លែងឬក៏រឿងណាដែលយើងចូលចិត្តក៏មើលរឿង stress
ចង់ធ្វើឲ្យយើង relax ខ្លាំងមែនតើអ្នកនរគ្នានៅពេលដែលអ្នកនរគ្នាធ្វើ2ទៅ3ដងអ្នកនរគ្នាឃើញថាទឹកដោះយើងកើនឡើងហ្មងហើយនៅពេលដែលកើនឡើងទៅគឺយើងសុបាយចិត្តអីអញ្ចឹងនៅពេលដែលសុបាយចិត្តវាធ្វើឲ្យការកើនឡើងនៃទឹកដោះយើងបូមលឹកក្រោយហ្នឹងក៏វាកើនឡើងដែរអញ្ចឹងអាហ្នឹងគឺជា tip មួយហើយខ្ញុំគិតថាប្រហែលជាអត់មានអ្នកគេប្រាប់អ្នកនរគ្នាថា stress គឺជាអ្នកដែលធ្វើឲ្យបំផ្លាញទឹកដោះយើងទី2គឺញ៉ាំទឹកបានច្រើនញ៉ាំភេសជ្ជៈដែលជំនួយក្នុងការកើនទឹកដោះបាច់ញ៉ាំមហូបច្រើនពេកក៏បានដែរបើសិនជាអ្នកអរគ្នាខ្លាចឡើងកាឡូខ្លាំងអញ្ចឹងវីដេអូមួយនេះគឺមានតែប៉ុណ្្នឹងឯងបើសិនជាអ្នកអរគ្នាចង់បានធីបកាន់តែច្រើនទៀតអាចឆាតចូលទៅក្នុងเพจ Mother Heart នឹងបានអញ្ចឹងវីដេអូមួយនេះគឺមានតែប៉ុណ្្នឹងឯងអរគុណបាយបាយ